الحمد لله الذي افتتح بحمده الكتاب غافر الذنب وقابل التوبة شديد العقاب وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله أرسله بالهدى ودين الحق ليظهره على الدين كله ولو كره المشركون وأصلي وأسلم على عبده ورسوله محمد الأواح المنيب كثير المتاب وعلى آله وأصحابه الساعين إلى نشر سنته وأحكامه أما بعد فيا عباد الله اتقوا الله حق تقاته ولا تموتن إلا وأنتم مسلمون أوصيكم ونفسي بتقوى الله عز وجل فقد فاز المتقون بنابون قول مسلم تأهجتي سرلان جو جن كار خلاج الله سبحانه وتعالى تام رجعني كار برتبات دا أوي دا الله سبحانه وتعالى دا بات بنجي موك تام رجع بشي كاري ربطرون كنبي محمد صلى الله عليه وسلم ការប្រតិបត្តិនៅអ្វីដែលអល់ឡោះបង្កប់ប្រើនោះហើយបង្ហាញពីការកោតខ្លាចអល់ឡោះស៊ុបហានវ៉ាតាឡាផ្ទុយទៅវិញប្រសិនបើយើងមិនប្រតិបត្តិនៅអ្វីដែលអល់ឡោះបង្កប់ប្រើនោះមិនបង្ហាញថាយើងជាអ្នកដែលមានអ៊ីម៉ាននឹងអល់ឡោះឬក៏កោតខ្លាចអល់ឡោះស៊ុបហានវ៉ាតាឡាឡើយបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់នៅអាខិរ zaman នេះគឺចាំបាច់ណាស់ត្រូវតែនាំគ្នាជិះឲ្យឆ្ងាយអំពីការឈ្នានេះការព្យាបាទការបង្កនៅការខឹងសម្បារវាងគ្នានឹងគ្នាដោយគ្នាដែរនៅការហ្សាឡឹមទៅលើគ្នានឹងគ្នាព្រោះយើងសង្កេតឃើញថាអាខិរ zaman នេះហាក់បីដូចជាមនុស្សភ្លេចនៅក្នុងថាខ្លួនឋិតនៅក្នុងការតាមដានរបស់អល់ឡោះស៊ុបហានវ៉ាតាឡាខ្លួនផ្លិតនៅក្នុងការដែលអល់ឡោះជាអ្នកដែលកត់បញ្ជីនៅអ្វីដែលខ្លួនខុសមានន័យថាហាក់បីដូចជាការផ្កើនទៅនឹងច្បាប់របស់អល់ឡោះស៊ុបហានតាឡាដែលសម្បូរបែបមែនទែនបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់ប្រសិនបើយើងមិនបានជំរះសម្អាតចិត្តរបស់យើងឲ្យវាឋិតនៅក្នុងចង្កោមចិត្តដែលអល់ឡោះជាម្ចាស់អាណិតស្រឡាញ់ទេនោះមានន័យថាចិត្តដែលពោពេញទៅដោយភាពស្មោះត្រង់ពោពេញទៅដោយភាពមិនយកគ្នាធ្វើជាសត្រូវទេនោះគឺពិតជាមានការខាតបង់មិនខាន់ឡើយដូច្នេះហើយទាមទារឲ្យយើងដែលជាអ្នកមានជំនឿនឹងអល់ឡោះហ៊ូស៊ុបហានតាឡាយើងត្រូវតែប្រឹងប្រែងជំរះសម្អាតចិត្តរបស់យើងឲ្យឃ្លាតឆ្ងាយអំពីប្រការដោយរៀបរាប់ខាងដើមដើម្បីឲ្យអ៊ីបាដាតរបស់យើងដែលយើងខិតខំធ្វើនេះទទួលបានកសលផលបុណ្យពីអល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាអល់ឡោះស៊ុបហានតាឡាបានរំលឹកប្រាប់យើងទាំងអស់គ្នានៅក្នុងគម្ពីរអល់កូរ៉ានថាបិស្មិលឡាហ៍រ៉ាហ្មានឺរ៉ាហ៊ីមយោមឡាយ៉ាន់ហ្វូម៉ាលូវ៉ាឡាបានូនអ៊ីឡាម៉ាន់អតាឡ្លោះប៊ីកលប៊ីនសាលីមមានន័យថានៅថ្ងៃមួយដែលទ្រព្យសម្បត្តិនិងកូនចៅរបស់គេមិនអាចផ្ដល់អ្វីដល់គេលើកឡើយលើកលែងតែបុគ្គលណាហើយដែលទៅជួបអង្គអល់ឡោះស៊ុបហានតាឡាប្រកបដោយដួងចិត្តរបស់គេបរិសុទ្ធពាក្យថាដួងចិត្តរបស់គេបរិសុទ្ធមានន័យថាគឺជាអ្នកដែលប្រតិបត្តិតាមនៅអ្វីដែលអល់ឡោះហ៊ូស៊ុបហានតាឡាបង្កប់ប្រើហើយគេត្រូវតែបញ្ឈប់នៅអ្វីដែលអល់ឡោះជាម្ចាស់បានហាមឃាត់បងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់រ៉ាស៊ូលុលឡោះសល្លឡោះអាឡៃវ៉ាសាឡាំនៅពេលដែលគេសួរលោកថាអៃយុនណាស៊ីអហ្វដលមានន័យថាតើមនុស្សប្រភេទណាដែលល្អជាងគេនោះរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃវ៉ាសាឡាំបានផ្ដល់នូវចម្លើយយ៉ាងខ្លីហើយដែលយើងទាំងអស់គ្នាត្រូវយកធ្វើជាមេរៀនសម្រាប់ឲ្យខ្លាយខ្លួនទៅជាអ្នកដែលល្អជាងគេដែលរ៉ាស៊ូលសាឡាមបានសរសើរលោកបានមានប្រសាសន៍ថាលីគុលលីមខមូមិលកលប៊ីសូឌូកលលីសានកលូសូឌូកលលីសានណាអារីហ្វហូហ្វម៉ាមខមូមុលកលកលាហូវាអតតាកីយូអាននកីយូឡាអ៊ីស្មហ្វីហ៍វ៉ាឡាបាហ្យាវ៉ាឡាហ្គិលឡាវ៉ាឡាហាសាដមានន័យថាមនុស្សដែលល្អជាងគេរ៉ាស៊ូលឡាមបានមានប្រសាសន៍ថាគឺរ៉ល
بكل المخموم القلب هاي نن أنات بقين نن كي برقان نبهيب سجا بينو صحبات أجول تي بيئتا مخموم القلب جي بيسا عرب ني كي بوت صحبات بانتا يا رسول الله تأتو نصدوق اللسان ميني تا أنات بقين برقان نبهيب سجا توني نعرفه ويين سكوال يين جل كو بنتا تاتا بيئتا مخموم القلب ថាតាមានន័យយ៉ាងដូចម្តេចយ៉ារ៉ាស៊ូលឡោះពេលនោះរ៉ាស៊ូលឡោះបានពន្យល់ប្រាប់សាហាបរបស់លោកថាហ៊ូអត្តកីយុននកីវាគឺជាការកោតខ្លាចអល់ឡោះស៊ុបហានតាឡាប្រកបដោយព្រៀបជ្រះស្អាតអំពីប្រការជ្រែកផ្សេងៗហើយលោកបានបន្តថាឡាអ៊ីស្មាហ្វីគឺវាអត់មានប្រការម៉ាស៊ីតនៅក្នុងការកោតខ្លាចអល់ឡោះឬក៏ការប្រតិបត្តិនោះទេវ៉ាឡាបឹកយ៉ាហើយក៏មិនមានការ ជាបាទគ្នានេះរវាងគ្នានេះគ្នាដែរវ៉ាឡាហាសាដាហើយក៏មិនមានលក្ខណៈជាអ្នកច្រណែនគ្នាដែរដូច្នេះចិត្តទាំងឡាយណាដែលពោពេញទៅដោយប្រការដែលរ៉ាស៊ូលឡោះបានរៀបរាប់នេះមិនចាត់ទុកជាអ្នកដែលមានចិត្តស្មោះសរទេផ្ទុយទៅវិញចិត្តទាំងឡាយណាដែលដើរផ្ទុយពីអ្វីដែលរ៉ាស៊ូលឡោះបានរៀបរាប់អំបញ្ញមិញ កុំឲ្យមានការខឹងសម្បារនឹងគ្នាកុំឲ្យឡំទៅលើគ្នាហើយកុំឲ្យតាមព្យាបាទគ្នានោះហើយគឺជាទឹកចិត្តរបស់អូម៉ាត់មូហាម៉ាត់ដែលនប៊ីយើងមូហាម៉ាត់ទុនសុសឡាមចង់បានដូច្នេះទៀមទីឲ្យអ្នកដែលមានជំនឿត្រូវតែប្រឹងប្រែងបំបត្តិឲ្យបានពីព្រោះការចេញពីទឹកចិត្តនេះហើយដែលធ្វើឲ្យយើងខ្លាយទៅជាសត្រូវនឹងគ្នាពេលខ្លះញញឹមអ្នកគ្នាប៉ុន្តែការណាចិត្តរបស់យើងពោពេញដោយ ខ្មៅរងឹតមើលគ្នាយកធ្វើជាសត្រូវມັນអាចមានសេចក្តីសុខបានទេគឺត្រូវតែបើទឹកមុខញញឹមក៏ត្រូវតែទឹកចិត្តរបស់យើងនេះឲ្យស្មោះសរស្របតាមកាយវិការដែលយើងបញ្ចេញមកផងដែររ៉ាស៊ូលឡោះសល្លាមបានរំលឹកអំពីអ្វីដែលអល់ឡោះជាម្ចាស់បានវាយតម្លៃឲ្យតម្លៃទៅលើមនុស្សឬឲ្យពិន្ទុទៅលើមនុស្សមិនមែនដោយសាររូបសម្ផស្សត្រពសម្បត្តិទេ ប៉ុន្តែផ្ទុយទៅវិញដោយសារទឹកចិត្តស្មោះសរនោះឯងរ៉ាស៊ូលឡោះរ៉ាស៊ូលឡោះសល្លាឡាហ៍លោកបានមានប្រសាសន៍នៅក្នុងប្រសាសន៍របស់លោកមួយថាអ៊ីនណាឡោះឡាយ៉ាន់ស៊ូរូអ៊ីឡាស៊ូវ៉ារីគុំវ៉ាអាម៉ាលីគុំវ៉ាឡាគិនយ៉ាន់ស៊ូរូអ៊ីឡាកូលូប៊ីគុំវ៉ាអាម៉ាលីគុំមានន័យថាជាការពិតណាស់អល់ឡោះហ៊ូស៊ុបហានតាឡារូបសម្បត្តិរូបសម្ផស្សរបស់ពួកអ្នកទេហើយទ្រង់ក៏មិនសម្លឹងមើលទៅលើទ្រព្យសម្បត្តិរបស់ពួកអ្នកដែរតែផ្ទុយទៅវិញអល់ឡោះសម្លឹងមើលទៅលើចិត្តរបស់ពួកអ្នកហើយនឹងការអនុវត្តរបស់ពួកអ្នកដូច្នេះតាមរយៈប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សល្លាមនេះគឺបង្ហាញប្រាប់ថាអ្នកដែលមានចិត្តស្មោះសរគឺជាអ្នកដែលអល់ឡោះជាម្ចាស់ទ្រង់ឲ្យពិន្ទុទៅតាមនោះហើយនឹងអ្នកដែលអនុវត្តតាមអ្វីដែលមាននៅក្នុងសុន្
แต่มวยกดคือเนื้อหนูหายได้แต่ตัวบานก็สอลพอลบนพิอัลลอฮุสุบฮานะฮุวาตาละโดยเช่นการได้ยึงปรังไพรจมเรศสำอาตึกเจ็ดดอกยึงเอาเงี้ยมโรคแต่เอาไว้ได้อัลลอฮ์บอกกอปลาหนูหายคือเจียไว้ได้อัลลอฮ์จะมาจ่ายจองบ้านหายประสันบอลจองบ้านโดยเช่นก็ยึงตรึงแต่สมรุ่นหรือสมรุ่นเจ็ดกุมเป็นดอกยึงเรียงเรียงขลุ่นดำไปเอาทัดนกกล่าวฉบับอัลลอฮุสุบฮานะฮุวาตาละRasulullah sallallahu alaihi wasallam ថ្ងៃមួយលោកចង់បង្រៀនក៏ដូចជាប្រាប់អំពីរូបមន្តសំខាន់សំខាន់ដល់សាហាបត្តរបស់លោកគឺលោកបានមានប្រសាសន៍នៅក្នុងចំណោមពួកគេថាអាឡាអូខប៊ីរុគុមបិអហ្វដលីមីនដរយាទីស៊ីយ៉ាមីវស្សឡាទីវស្សដកាមានន័យថាតើខ្ញុំនឹងមិនគួរប្រាប់អ្នកទាំងអស់គ្នាទេឬអំពីប្រការដែលល្អដែលធ្វើទៅវាអាចល្អជាងប្រការមានកម្រិតខ្ពស់ជាងការបួសការសម្បិយ៉ាងឬក៏ការសតកោះនោះកលូបាឡៃពេលនោះបានសាបាត់បាននិយាយអបអរទៅអ្វីដែលរ៉ាស៊ូលឡាហ៍បានលើកឡើងដូច្នេះពួកគេបាននិយាយថាពិតមែនហើយរ៉ាស៊ូលឡោះពួកយើងរងចាំស្ដាប់នៅអ្វីដែលរ៉ាស៊ូលឡាហ៍បានរំលឹកប្រាប់កលាអ៊ីស្លាហ៊ូហ្សាតិលបៃនបៃនវ៉ហ្វាសាឌូហ្សាតិលបៃនអលហាលីកាមានន័យថាចូលពួកអ្នកទាំងអស់គ្នាត្រូវកែជំរះសម្អាតក្នុងចិត្តឲ្យបានស្អាតពីព្រោះថាការដែលទឹកចិត្តឬក៏ដួងចិត្តរបស់យើងនេះប្រកបទៅដោយភាពខ្មៅងងឹតមិនស្របតាមអ្វីដែលអល់ឡោះបង្កប់ប្រើអលហាលីកោះនប៊ីចាត់ទុកគឺជាប្រការដែលមហន្តរាយ
ដូច្នេះតាមរយៈប្រសាសន៍របស់លោកដែលលោកបានណែនាំដល់ក្លីនេះគឺទាមទារឲ្យអ្នកមូមីនទាំងអស់អ្នកមានជំនឿទាំងឡាយត្រូវតែសម្រួលចិត្តឲ្យបានល្អស្របតាមអ្វីដែលរ៉ាស៊ូលុល្លោះសល្លាសឡាមចង់បានបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់យើងដឹងហើយថាចិត្តគឺជាអវយវៈមួយយ៉ាងសំខាន់កាលណាចិត្តស្មោះសរកាលណាចិត្តល្អគឺប្រកាសជាទាញអវយវៈរបស់យើងនេះឲ្យទៅអនុវត្តតាមនៅដួងចិត្តដែលជាបណ្ដុំឬក៏ចាត់ទុកជាអ្នកដែលបញ្ជានៅអវយវៈផ្សេងផ្សេងឲ្យស្របតាមនោះដែរត្រង់នឹងហើយបានគម្ពីរអល់កុរអានក៏ដូចជានៅក្នុងសុណាហ៍របស់នប៊ីយើងបានណែនាំនិងរំលឹកជាច្រើនកន្លែងឲ្យធ្វើម៉េចក៏ដោយឲ្យចិត្តរបស់យើងនេះប្រកបដោយចិត្តដែលមានសុជីវធម៌មួយស្របតាមអ្វីដែលអល់ឡោះចង់បានស្របតាមអ្វីដែលនប៊ីយើងមូហាម៉ាត់ដុនសូសឡាមលោកបានបង្កប់ប្រើយើងមើលនៅក្នុងហាទីមួយនប៊ីយើងមូហាម៉ាត់សូសឡាមបានរំលឹកថាអាឡាវ៉ាអ៊ីនណាហ្វីលជេសាឌីមុដរ៉ាអ៊ីザសលាហាត់សលាហ៍អ៊ីザសលាហាត់ជេសាឌូគុលលូហ៊ូអ៊ីザសលាហាត់សលាហាល់ជេសាឌូគុលលូវ៉ាអ៊ីザហ្វាសាដាត់ហ្វាសាដាល់ជេសាឌូគុលលូអាឡាវ៉ាហ៊ីយ៉ាល់កលបមានន័យថាជាការពិតណាស់នៅក្នុងខ្លួនរបស់មនុស្សម្នាក់ម្នាក់គឺមានឈាមមួយដុំពេលណាដែលឈាមមួយដុំនេះឬក៏សាច់មួយដុំនេះវាល្អមានន័យថាខ្លួនប្រាណរបស់មនុស្សទាំងមូលនោះគឺពិតជាល្អហើយប្រសិនបើសាច់មួយដុំនេះវាមិនល្អទេគឺខ្លួនប្រាណរបស់មនុស្សទាំងមូលគឺនឹងមិនល្អទេណាប៊ីបានប្រាប់ថានោះគឺជាដួងចិត្តរបស់មនុស្សនោះឯងដូច្នេះយើងឃើញថាអល់ឡោះស៊ុបហានតាឡាក៏បានរំលឹកអំពីសារៈសំខាន់នៃការជំរះសម្អាតដួងចិត្តរបស់បុគ្គលម្នាក់ម្នាក់ដូចគ្នាដែរណាប៊ីយើងមូហាម៉ាត់ដុនសឡាមក៏លោកបានរំលឹកអំពីបញ្ហានេះជាច្រើននៅក្នុងហាឌីសរបស់រ៉ាស៊ូលុល្លោះសឡាមត្រង់ចំណុចនេះហើយយើងឃើញថាអ្នកដែលអនុវត្តតាមដំបូងគេបំផុតក្នុងចំណោមអ្នកដែលមានជំនឿនឹងរ៉ាស៊ូលុល្លោះគឺបណ្ដាសាហាបត់នេះឯងជាសាវត្តបានយកចិត្តទុកដាក់ក្នុងការជំរះសម្អាតចិត្តរបស់ពួកគេអំពីប្រការសេរីផ្សេងៗអំពីការឈ្នាននេះនិងអំពីការមាក់ងាយក៏ដូចជាការមើលស្រាលទៅលើអ្នកដទៃអញ្ចឹងវាកើតឡើងពីការឈ្នាននេះវាបណ្ដុំចេញពីការផ្ដើមចេញពីចិត្តគំនិតនេះឯងអញ្ចឹងពួកគេបានធ្វើការយកចិត្តទុកដាក់ក្នុងការជំរះសម្អាតចំណុចនេះយើងមិនអាចយកចិត្តរបស់យើងមកលាងនឹងទឹកដើម្បីស្អាតបានទេតែផ្ទុយទៅវិញយើងត្រូវតែស្វែងយល់អំពីច្បាប់ហើយយើងយកច្បាប់មកអនុវត្តនោះហើយគឺជាការឬក៏ជារូបភាពនៃការជំរះសម្អាតដួងចិត្តរបស់យើងនិយាយជារួមថាកុំប៉ះពាល់នឹងប្រការទាំងឡាយណាដែលច្បាប់បានហាមឃាត់នោះជារូបភាពនៃការជំរះសម្អាតចិត្តហើយហើយដើម្បីឲ្យចិត្តរបស់យើងរស់នៅក្នុងសុណ្ណះរបស់រ៉ាស៊ូលុល្លោះសល្លាឡៃសាឡាមគឺយើងត្រូវតែអនុវត្តតាមអ្វីដែលជាការណែនាំរបស់ច្បាប់ដែលមានគម្ពីរអល់កុរអាននិងសុណ្ណះគឺមាគីរបស់នប៊ីយើងមូហាម៉ាត់ឌុនសល្លាឡៃសាឡាមយើងសូមពីអល់ឡោះហ៊ូស៊ុបហានតាឡាឲ្យចិត្តរបស់អ្នកមូមីនទាំងអស់ក្លាយទៅជាចិត្តមួយដែលស្មោះសរទៅលើច្បាប់របស់អល់ឡោះហ៊ូស៊ុបហានតាឡាហើយក្លាយទៅជាចិត្តមួយដែលបដិសេធរាល់ប្រការទាំងឡាយណាដែលមិនមាននៅក្នុងសុណ្ណះរបស់ជាករីមូហាម៉ាត់គឺនប៊ីយើងមូហាម៉ាត់ឌុនសល្លាឡៃវ៉ាលៃវ៉ាسلام بسم الله الرحمن الرحيم قل هو الله احد الله الصمد لم يلد ولم يولد ولم يكن له كفوا احد اقول ما تسمعون واستغفر الله لي ولكم ولجميع المسلمين من كل ذنب انه هو الغفور الرحيم الحمد لله الذي هدانا إلى صراط مستقيم صراط الذين أنعمت عليهم غير المغضوب عليهم ولا الضالين وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدًا عبده ورسوله أرسله بالهدى ودين الحق ليظهره على الدين كله ولو كره المشركون أما بعد فيا عباد الله اتقوا الله حق تقاته ولا تموتن إلا وأنتم مسلمون أوصيكم ونفسي بتقوى الله عز وجل فقد فاز المتقون بنا بقول مسلم تقاه جتي سرلان كنون نيم جيون جي أنا أناب جي بال دا مين نأ دانا كراوم من تقر با جيون جي كون جي جاو جي كموي رو كو جي بقول با جيون دا مي سكاي سمرول كمين ឲ្យមានទឹកចិត្តស្មោះសរចំពោះអល់ឡោះស៊ុបហានតាឡាវាទាល់តែយើងនាំគ្នា
កែលំអកូនចៅរបស់យើងដែលជាអ្នកដែលនៅក្រោមបង្គាប់របស់យើងឲ្យដើរទៅតាមបន្ទាត់តាំងពីក្មេងហើយគឺបន្ទាត់ទាំងឡាយណាដែលច្បាប់បានបង្គាប់ប្រើសូមបីតែជាពាក្យសម្ដីឬក៏ជាកាយវិការឬក៏ការអោនលំទោនចំពោះមនុស្សចាស់ក៏យើងត្រូវតែមានការបង្ហាត់បង្រៀនឬក៏បញ្ញុលប្រាប់ដើម្បីជិះវៀងក្មេងមួយខ្លៃទៅជាក្មេងដែលមិនដើរតាមគន្លងធម៌នៃច្បាប់សាសនាឥស្លាមវាអាចប៉ះពាល់ដល់កិត្តិយសឪពុកម្ដាយក៏ដូចជាវាអាចប៉ះពាល់ទៅដល់សាសនាឥស្លាមទាំងមូលដូច្នេះដែរក្នុងចំណោមប្រការដែលយើងអាចអប់រំក្មេងរបស់យើងឲ្យល្អគឺសូមកុំទម្លាប់ឲ្យគាត់ធ្វើនៅទង្វើណាដែលឥស្លាមបានហាមឃាត់ពិតមែនតែគាត់នៅក្មេងហើយយើងគិតថាគាត់នៅក្មេងក៏អត់ទុសាទេប៉ុន្តែកាលណាគាត់ធ្លាប់ហើយវាអាចទៅជាប្រការមួយយើងលំបាកក្នុងការបំបត្តិនៅពេលដែលគាត់ដឹងក្តីជាឧទាហរណ៍ដូចជាការជក់បារីជាដើមឬក៏ប្រការផ្សេងផ្សេងកាលណាយើងគិតថាក្មេងវាជក់មិនអីទេវានៅក្មេងវាអត់ទុសាទេឬក៏វាមិនប៉ះពាល់ទេតែធៀបពិតគឺវាប៉ះពាល់តាំងពីពេលដែលវាប្រព្រឹត្តមកម្លេះទាំងសុខភាពហើយនឹងគុណិតរបស់វាក៏ដាច់ខ្លាយទៅជាអ្នកដែលគុណិតនៃការអ្នកដែលជក់បារីឬក៏ប្រើអ្វីផ្សេងផ្សេងហួសពីនោះតាមរយៈនៃការធ្វើប្រហែសរបស់ពុកម្ដាយពេលខ្លះកូនចៅរបស់យើងអាចខ្លាយទៅជាបុគ្គលម្នាក់ដែលស្ថិតនៅក្រោមគ្រឿងស្រវឹងមួយដែលយើងមិនអាចគ្រប់គ្រងបានពេលដែលវាដល់អាយុពេញវ័យហើយការវិវត្តនៃខួរក្បាលរបស់វាខ្លាយទៅជាមីនើសាហើយគឺយើងមិនអាចទេហើយអ្នកណាហើយដែលក្រុមគ្រួសារណាហើយដែលជួបបញ្ហានេះគឺប្រកាសជាមានវិបត្តិហើយដូច្នេះយើងក៏បីប្រឹងប្រែងជួយគ្នាឲ្យអស់លទ្ធភាពដើម្បីទប់ស្កាត់ពិតមែនហើយថាសង្គមមានតែតែមានក៏ប៉ុន្តែយើងមិនត្រូវបណ្ដាយបណ្ដោយឲ្យទៅតាមសង្គមនោះទេព្រោះបើមិនដូច្នោះទេវិបត្តិនេះកើតឡើងសម្រាប់យើងសម្រាប់ក្រុមគ្រួសាររបស់យើងក៏ដូចជាសម្រាប់សហគមន៍យើងទាំងមូលពួកមួយស្លាមទាំងអស់ជាទីស្រឡាញ់នៅថ្ងៃយមាតអល់ឡោះហ៊ូស៊ុបានជាម្ចាស់បានជំរុញឲ្យយើងសល្វាតលើនប៊ីក៏ដូចជានប៊ីយើងបានជំរុញឲ្យសល្វាតលើទ្រង់លើលោកដើម្បីទទួលបានកសលពីអល់ឡោះដោយដែលអល់ឡោះបានរំលឹកថាអ៊ីនណាឡោះវ៉ាមាឡាអ៊ីកាតាហ៊ូយូសលូនអាឡានប៊ីយាអាយូហ៍អ៊ីលឡាហ្ស៊ីនអាមនូសលូអាឡៃហ៊ីវ៉ាتسليما وقال صلى الله عليه وسلم من صلى علي واحدا صلى الله عليه بعشرة اللهم صل على محمد وعلى آل محمد كما صليت على إبراهيم وعلى آل إبراهيم إنك حميد مجيد وبارك على محمد وعلى آل محمد كما باركت على إبراهيم وعلى آل إبراهيم إنك حميد مجيد اللهم رد عن الخلفاء الراشدين أبي بكر وعمر وعثمان وعلي وعن الصحابة أجمعين برحمتك يا أرحم الراحمين اللهم اغفر للمسلمين والمسلمات والمؤمنين والمؤمنات الأحياء منهم والأموات اللهم اغفر لهم اللهم ارحمهم اللهم عز الإسلام والمسلمين وزل الشرك والمشركين ودمر أعداءك وأعداء الدين اللهم اصلح أحوال المسلمين وشبابهم ونساءهم وأطفالهم ودعفاءهم برحمتك يا أرحم الراحمين اللهم تقبل منا أعمالنا صالحة إنك أنت السميع العليم ربنا آتنا في الدنيا حسنة وفي الآخرة حسنة وقنا عذاب النار فيا عباد الله ولذكر الله أكبر والله يعلم ما تصنعون وأقيموا الصلاة